លោកស៊ីជិនពីងបានបញ្ជាក់ថាប្រទេសចិននិងពិភពលោកមិនអាចអភិវឌ្ឍទៅបានដោយគ្មានគ្នានោះឡើយការបំផុសគំនិតដ៏សំខាន់បំផុតដែលចិនទទួលយកពីកំណែទម្រង់សេដ្ឋកិច្ច4ទសវត្សរ៍កន្លងមកនិងការអភិវឌ្ឍរបស់ចិនទាំងមូលនោះគឺមិនអាចសម្រេចបាននោះឡើយដោយគ្មានពិភពលោកមួយនេះគណៈពិភពលោកទាំងមូលក៏ត្រូវការចិនដូចគ្នាសម្រាប់ការអភិវឌ្ឍជារួមនេះបើតាមសម្ដីរបស់លោកប្រធានាធិបតីចិនលោកស៊ីជីនពីងនៅចំពោះមុខបណ្ដាមេដឹកនាំអន្តរជាតិនានាដែលចូលរួមវេទិកាសេដ្ឋកិច្ចអាស៊ីបូអៅប្រព្រឹត្តទៅនៅខេត្តហៃណានភាគអាគ្នេយ៍ប្រទេសចិនដែលត្រូវបានដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនារសៀថ្ងៃពុធទី11ខែមេសាឆ្នាំ2018សម្រាប់កិច្ចប្រជុំបូអៅខាងលើនេះគឺត្រូវប្រារព្ធឡើងតាំងពីថ្ងៃអាទិត្យសប្ដាហ៍មុនមកម្ល៉េះដោយវាមានរយៈពេល4ថ្ងៃគឺត្រឹមថ្ងៃបិទបញ្ចប់នាថ្ងៃពុធនេះតែម្ដងនៅទីក្រុងទ្រិសជោបូអៅនៅខេត្តដីកោះហៃណានប្រទេសចិនប្រជុំនេះត្រូវបានប្រព្រឹត្តទៅចំថ្ងៃដែលចិនប្រារព្ធខួប40ឆ្នាំនៃការចាប់ផ្ដើមកំណែទម្រង់ស៊ីជម្រៅដែលបានជំរុញប្រទេសដែលធ្លាប់មានវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរមួយនេះឲ្យក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចលេខ1នៅទ្វីបអាស៊ីនិងលេខ2នៅលើសកលលោកទាំងមូលនៅក្នុងកិច្ចប្រជុំនោះដែរអគ្គលេខានៃអង្គការសហប្រជាជាតិលោកអង់តូនីញ៉ូហ្គូទេរេសដែលបានចូលរួមលោកបានសង្កត់ធ្ងន់ថានៅរយៈពេល4ទសវត្សរ៍មកនេះយើងបានឃើញការផ្លាស់ប្ដូរជាច្រើនមិនមែនតែប្រទេសចិនប៉ុណ្ណោះនោះទេប៉ុន្តែក៏មានភាពសកម្មកើតឡើងនៅទូទាំងពិភពលោកផងដែរសម្រាប់គម្រោងខ្សែក្រវ៉ាត់និងផ្លូវពិតជាអាចផ្ដល់នូវប្រសិទ្ធភាពក្នុងការបង្កើតពិភពលោកមួយដែលមានភាពយុត្តិធម៌សន្តិភាពនិងភាពធំស្កាងរុងរឿងគូបញ្ជាក់ថាសម្រាប់ការរៀបចំវេទិកាសេដ្ឋកិច្ចបូអៅទាំងមូលនិងសេចក្តីថ្លែងការណ៍របស់ប្រធានាធិបតីចិនលោកស៊ីជីនពីងខាងលើនេះក៏បានទទួលការកោតសរសើរនិងស្វាគមន៍យ៉ាងខ្លាំងផងដែរពីសំណាក់បណ្ដាមេដឹកនាំពិភពលោកនិងតំណាងអង្គការព្រមទាំងពាណិជ្ជករអន្តរជាតិទាំងឡាយដែលបានចូលរួមមានដូចជាអគ្គលេខាធិការ UN នាយករដ្ឋមន្ត្រីសិង្ហបុរីនាយករដ្ឋមន្ត្រីអូទ្រីសនាយករដ្ឋមន្ត្រីប៉ាគីស្ថាននិងប្រធានាធិបតីហ្វីលីពីនជាដើមឧបត្ថម្ភធំដោយ website កំសាន្ត188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ